បាទសូមជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតផងដែរនៅក្នុងថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានតកតិនទៅនឹងបងប្អូនភ្លោះ2នាក់ឈ្មោះថាជុំហួតនិងជុំហួរនៅពេលនេះជុំហួតនិងជុំហួរបានវិលត្រឡប់មកដល់កម្ពុជាវិញហើយបាទនេះគឺជារូបថតដែលជុំហួរនិងជុំហួតបានថតនៅឯច្រកអន្តរជាតិប៉ោយប៉ែតបាទច្រកចូលអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2016បាទហើយបងប្អូនប្រហែលជាធ្លាប់បានស្គាល់ហើយកូនភ្លោះទាំងពីរនាក់នេះដែលជាសកម្មជនបរិស្ថានបាទសកម្មជនបរិស្ថានហើយនឹងជាចំណិតដែលស្និទ្ធស្នាលជាមួយនឹងលោកបណ្ឌិតកែមលីផងដែរបាទដូច្នេះខ្ញុំបានសូមជូនព័ត៌មានដែលតាក់ទិនទៅនឹងជុំហួតនិងជុំហួតដែលវិលត្រឡប់មកដល់កម្ពុជាវិញសូមទស្សនាជាមួយនឹងយើងខ្ញុំបាទដូចតទៅបាទហើយកូនភ្លោះពីរនាក់ដែលជាសកម្មជនបរិស្ថាននិងជាមនុស្សស្និទ្ធស្នាលនឹងលោកបណ្ឌិតកែមលីឈ្មោះជុំហួតនិងជុំហួតបានវិលត្រឡប់មកដល់កម្ពុជាវិញហើយតាមច្រកអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2016បាទព្រឹកមិញនេះបាទហើយពួកគេបានប្រាប់វិសុអាស៊ីសេរីថាពួកគេវិលត្រឡប់មកកម្ពុជាវិញក្នុងបំណងចង់បន្តគម្រោងជួយដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែទំនប់វារីអគ្គិសនីបាទដនសាហុងបាទហើយក្នុងប្រទេសឡាវជាប់នឹងខេត្តស្ទឹងត្រែងរបស់ខ្មែរបាទយុវជនទាំងពីរនេះបានភៀសខ្លួនចេញទៅក្រៅប្រទេសហ្នឹងប្រហែលថ្ងៃក្រោយពីការធ្វើឃាតលោកបណ្ឌិតកែមលីដោយព្រួយបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនក្រោយពីពួកគេបានប្រាប់អំពីរឿងរ៉ាវជាច្រើនដែលពាក់ព័ន្ធការធ្វើឃាតលោកបណ្ឌិតកែមលីដល់ស្ថានទូតសហរដ្ឋអាមេរិកបាទហើយនេះគឺជាការវិលត្រឡប់របស់បងប្អូនភ្លោះវ៉ាន់វិលមកដល់លើទឹកដីកម្ពុជាវិញហើយហើយគាត់នឹងបន្តគម្រោងជួយដល់ប្រជាពលរដ្ឋខ្មែរតាមដែលសមត្ថភាពដែលពួកគាត់មានបាទហើយសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរនឹងគាំទ្រផ្ដល់កម្លាំងចិត្តដល់ពួកគាត់ទាំងពីរនេះដើម្បីធ្វើការបន្តដំណើរទៅមុខបន្តពីលោកបណ្ឌិតកែមលីផងដែរបាទនេះគឺជារឿងរ៉ាវរបស់បងប្អូនភ្លោះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះបាទយើងឈានចូលជាមួយនឹងព័ត៌មានមួយទៀតដែលតាក់ទិនទៅនឹងសហព័ន្ធខ្មែរបាទសហព័ន្ធខ្មែរនិងអូស្ត្រាលីស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីនឹងដាក់គំនាបទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនឲ្យចូលស្រុកបាទតើរឿងរ៉ាវសហព័ន្ធខ្មែរនិងអូស្ត្រាលីស្នើរដ្ឋាភិបាលអូស្ត្រាលីដាក់គំនាបលើលោកហ៊ុនសែននោះគំនាបនោះគឺជាគំនាបអ្វីដែរសូមទស្សនាជាមួយនឹងយើងខ្ញុំបាទដូចតទៅបាទហើយជាដំបូងខ្ញុំបាទសូមបង្ហាញនៅរូបភាពនេះសិនបាទរូបភាពនេះគឺជាវេទិកាសម្ដែងមតិស្ដីពីឃាតកម្មលោកបណ្ឌិតកែមលីនិងការរំលោភសិទ្ធិមនុស្សនិងការដាក់ឈ្មោះតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំរដ្ឋតូរីយ៉ាបាទហើយលោកហុងលឹមចូលក្នុងបញ្ជីខ្មៅរបស់កម្ពុជានៅក្នុងទីក្រុងបែលប៊នប្រទេសអូស្ត្រាលីនៅថ្ងៃទី20សីហាឆ្នាំ2016ម្សិលមិញនេះបាទហើយសហគមន៍ខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីប្រមាណជាង600នាក់បានប្រមូលផ្ដុំគ្នានៅសាលាក្រុង Springwong បាទ Spring បាទសាលាក្រុង Springwong បាទទីក្រុងបែលប៊ននៃប្រទេសអូស្ត្រាលីដើម្បីប្រជុំធ្វើវេទិកាសាធារណៈសម្ដែងមតិនៅថ្ងៃទី20ស្ដីអំពីឃាតកម្មលើលោកបណ្ឌិតកែមលីការរំលោភសិទ្ធិមនុស្សនិងការដាក់ឈ្មោះតំណាងរាស្ត្រអូស្ត្រាលីបាទប្រចាំរដ្ឋតូរីយ៉ា
លោកហុងលឹមចូលក្នុងបញ្ជីខ្មៅរបស់កម្ពុជាបាទសហព័ន្ធខ្មែរអូស្ត្រាលីអាសាជីវកម្មធ្វើឲ្យរដ្ឋាភិបាលអូស្ត្រាលីដាក់គំនាបមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនឲ្យចូលទៅក្នុងប្រទេសអូស្ត្រាលីរហូតដល់មានការកែតម្រង់ទៅលើស្ថានភាពនយោបាយការរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបាទហើយបន្ទាប់ពីបានប្រជុំគ្នាអស់ជាច្រើនម៉ោងក្នុងវេទិកាសាធារណៈនៅថ្ងៃទី20ខែសីហាសហគមន៍ខ្មែរនៅទីក្រុង Melbourne ប្រទេសអូស្ត្រាលីបានធ្វើសេចក្តីសម្រេចមួយសម្រាប់ចិត្តមួយដាក់ជូនតំណាងរាស្ត្រនៃមណ្ឌលដែលពួកគេរស់នៅអភិបាលក្រុង Deterhouse Dandenong បាទលោកតាមេងហៀងថ្លែងថាសហព័ន្ធខ្មែរអូស្ត្រាលីអាសាជីវកម្មបានតាក់តែងសេចក្តីសម្រេចមួយជាតំណាងឲ្យសម្លេងនៃពលរដ្ឋខ្មែរដែលជាការទាមទារនិងសំណូមពររបស់ប្រជារដ្ឋខ្មែរបាទដោយស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីថ្កោលទោសដល់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដោះស្រាយបញ្ហាមួយចំនួនដូចជាបញ្ឈប់ការរំលោភសិទ្ធិមនុស្សការបំផិតបាទការបំបាត់សិទ្ធិសេរីភាពបញ្ចេញមតិការជួបជុំបញ្ឈប់ការបំផិតបំភ័យលើតំណាងរាស្ត្រគណបកស្វែងរកឃាតករសម្លាប់លោកបណ្ឌិតកែមលីនិងស្នើឲ្យរដ្ឋាភិបាលប្រទេសកម្ពុជានឹងបញ្ឈប់ការគាបសង្កត់ការដាក់ឈ្មោះតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំតំបន់វេតូរីយ៉ាលោកហុងលឹមបាទនៅក្នុងបញ្ជីខ្មៅមិនឲ្យចូលប្រទេសកម្ពុជាជាដើមបាទហើយលោកតាក់មេងហៀងនេះគឺបាទបានបញ្ចេញមតិថាបាទនេះគឺជាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋដើមកំណើតខ្មែរដែលមានការឈឺចាប់ចំពោះការសម្លាប់លោកបណ្ឌិតកែមលីនៅតែមិនទាន់ស្វែងរកយុត្តិធម៌នៅឡើយទាមទាររដ្ឋាភិបាលស៊ើបអង្កេតពេញលេញមួយដើម្បីរកយុត្តិធម៌ឲ្យក្រុមគ្រួសារលោកបណ្ឌិតកែមលីនិងសង្គមខ្មែរយើងទាំងអស់យើងរស់នៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យការទាមទាររបស់ប្រជាពលរដ្ឋមានសារៈសំខាន់ណាស់ចំពោះអ្នកដឹកនាំគម្រោងយើងធ្វើដើម្បីជួនតំណាងរាស្ត្រសហព័ន្ធនៅក្នុងមជ្ឈមណ្ឌលបាទក្នុងមណ្ឌលដែលយើងរស់នៅគឺប្រទេសអូស្ត្រាលីតាមរយៈការទូតនេះបាទប្រជាពលរដ្ឋខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីមួយរូបគឺអ្នកស្រីវ៉ាម៉ាលីណាថ្លែងថាអ្វីត្បិតតែពួកគាត់រស់នៅសុខសាន្តក្នុងទឹកដីប្រទេសអូស្ត្រាលីក្តីប៉ុន្តែពួកគាត់យល់ថារដ្ឋាភិបាលកម្ពុជាត្រូវតែកែតម្រង់កុំឲ្យប៉ុន្តែពួកគាត់យល់ថារដ្ឋាភិបាលកម្ពុជានៅតែកែតម្រង់កុំឲ្យបន្តការគាបសង្កត់និងការរំលោភសិទ្ធិមនុស្សនៅលើប្រទេសកម្ពុជាយើងបាទហើយយើងនឹងបញ្ជូនសារអំពីប្រជាពលរដ្ឋខ្មែរទាំងអស់ដែលនៅនឹងទៅឲ្យរដ្ឋាភិបាលក្នុងស្រុកខ្មែរបានដឹងថាពួកគាត់ជាដូចជាបាទពួកគាត់បាទសូមអធិស្ឋានរដ្ឋាភិបាលដឹងថាបាទទោះបីជាពួកយើងនឹងបានសុខសាន្តក៏ដោយប៉ុន្តែពួកយើងអត់សុខចិត្តទេនៅការរំលោភសិទ្ធិមនុស្សការចាប់ចងសកម្មជនសិទ្ធិមនុស្សនៅក្នុងស្រុកខ្មែរយើងនឹងធ្វើលិខិតឬក៏ញាត់មួយទៅឲ្យរដ្ឋាភិបាលអូស្ត្រាលីបាទឲ្យរដ្ឋាភិបាលអូស្ត្រាលីជួយគាំទ្រឲ្យរោគយុតិធធឲ្យលោកបណ្ឌិតកែមលីគាំទ្រឲ្យមានការដោះលែងសកម្មជនសិទ្ធិមនុស្សក៏ដូចជាការគម្រាមកំហែងផ្នែកផ្លូវចិត្តទៅលើលោកហុងលឹមផងដែរបាទដោយសារតែដាក់បញ្ចូលលោកទៅក្នុងបញ្ជីខ្មៅនឹង
អឆ្លើយតបទៅនឹងការលើកឡើងនេះអ្នកនាំពាក្យទីស្ដីបាទស្ដីទីគណៈកម្មាធិការរដ្ឋមន្ត្រីលោកផៃស៊ីផាតហៅថាតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំរដ្ឋតូរីយ៉ានឹងលោកហឹមលោកហុងលឹមថាជាអ្នកតំណាងរាស្ត្រអត់ពូចបាទបាទនេះគឺជាសម្ដីរបស់លោកផៃស៊ីផាតផងដែរជាដែលជាអ្នកនាំពាក្យរដ្ឋាភិបាលបាទថាលោកហុងលឹមដែលជាតំណាងរាស្ត្រខ្មែរអូស្ត្រាលីហ្នឹងគឺជាតំណាងរាស្ត្រអត់ពូចបាទឌីលអត់ពូចហើយលោកថាមិនចាប់អារម្មណ៍ការសម្ដែងមតិរបស់ប្រជាពលរដ្ឋខ្មែរនេះទេហើយការលើកឡើងនេះមិនបានផលប៉ះពាល់ទៅដល់ទំនាក់ទំនងការទូតរវាងប្រទេសអូស្ត្រាលីឬក៏ប្រទេសកម្ពុជាឡើយហើយការសម្ដែងមតិនេះគឺជារឿងមួយគួរឲ្យអស់សំណើចអ្នកចូលរួមជាមួយនឹងតំណាងរាស្ត្រអត់ពូចនឹងបើហាមិនឲ្យលោកនាយករដ្ឋមន្ត្រីកម្ពុជាឬអិសរាជជនកម្ពុជាចូលក្នុងអូស្ត្រាលីបានសេចក្តីថាគេដាក់ខ្លួនគេឲ្យឆ្ងាយពីប្រទេសកម្ពុជារួចស្រេចទៅហើយបើសិនជាតាមទ្រឹស្ដីនៃការឆ្លើយតបទៅវិញឬប្រតិកម្មទៅវិញបើយើងដឹងថានរណាមួយដែលប្រឆាំងការងារនេះយើងនឹងធ្វើសងទៅវិញមិនឲ្យពួកនឹងជន់ដីកម្ពុជាវិញតើយ៉ាងម៉េចដែរប៉ុន្តែខ្ញុំជឿថារដ្ឋាភិបាលធ្វើអំពើស្មុគគ្រោកដោយការគិតរបស់ពួកនឹងទេបាទនេះគ្រាន់តែជារឿងសុបិនរបស់ពួកគេនោះទេបាទឯតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំរដ្ឋតូរីយ៉ាលោកហុងលឹមកាលពីពេលថ្មីៗនេះបានផ្ដល់សម្ភាសបទសម្ភាសមួយជាមួយនឹងវិទ្យុអេស៊ីសេរីដោយបានប្រដូចរបបដឹកនាំបច្ចុប្បន្នរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជារបបដេរិឆានហើយបន្តមកលោកត្រូវបានក្រសួងការបរទេសកម្ពុជាចេញសេចក្តីប្រកាសថាលោកគឺជាជនដែលមិនស្វាគមន៍ឲ្យមកកម្ពុជាបាទនេះគឺជារឿងរ៉ាវដែលតាក់ទិនទៅនឹងសហគមន៍ខ្មែរអូស្ត្រាលីបាទសហព័ន្ធខ្មែរអូស្ត្រាលីស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីដាក់គំនាបទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនឲ្យចូលស្រុកហើយតាមការណែនាំពាក្យរបស់រដ្ឋាភិបាលកម្ពុជាក៏បានឌៀមដាមផងដែរថាតំណាងរាស្ត្រខ្មែរអូស្ត្រាលីប្រចាំតំបន់តូរីយ៉ាហ្នឹងលោកហុងលឹមថាជាតំណាងរាស្ត្រអត់ពូចបាទនេះគឺជាការឌៀមដាមគ្នាទៅវិញទៅមកហើយប្រជាពលរដ្ឋខ្មែរមិនចង់បានបែបហ្នឹងទេចឹងបាទចង់បានតែការសហការគ្នាគ្រប់គ្រងគ្នាជួយគ្នាទៅវិញទៅមកហើយនឹងជួយដោះស្រាយបញ្ហាដែលកើតមានឡើងបាទហើយប្រជាពលរដ្ឋខ្មែររាប់លានអ្នកនៅក្នុងប្រទេសនិងក្រៅប្រទេសរងចាំការដោះស្រាយរបស់សមត្ថកិច្ចមិនចង់បានការឈ្លោះប្រកែកគ្នាបែបនេះឡើយបាទហើយរឿងរ៉ាវទាំងនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណច្រើនសម្រាប់ការតាមដានហើយសូមអធិស្ឋានសម្រាប់ការអានទៅរដែករដប់តាំងពីដើមរហូតដល់ទីបញ្ចប់ហើយសូមជួយ Subscribe Channel នេះដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៅទៀតបាទសូមអរគុណច្រើនសូមជម្រាបលា